ម្មាធិការប្រយុទ្ធប្រឆាំងនឹងផលិតផលក្លែងក្លាយនៃក្រសួងមហាផ្ទៃហៅកាត់ថាកោបផកោសហការជាមួយនឹងអាជ្ញាធរខណ្ឌមានជ័យបានចុះត្រួតពិនិត្យទីតាំងសិប្បកម្មផលិតតហ៊ូដ៏ធំមួយកន្លែងយីហោយ៉ាងលីអ៊ីស្ថិតនៅក្នុងភូមិទ្រាពីរសង្កាត់ស្ទឹងមានជ័យ1ខណ្ឌមានជ័យរាជធានីភ្នំពេញកាលពីវេលាម៉ោង9ព្រឹកថ្ងៃទី5ខែតុលាឆ្នាំ2020ការចុះឆែកឆេរខាងលើនេះធ្វើឡើងដោយមានការដឹកនាំបញ្ជាផ្ទាល់ពីសំណាក់លោកឧត្តមសេនីយ៍តូសុកសុមនោអនុប្រធានលេខាធិការកោបផកដោយអនុវត្តតាមលិខិតអនុញ្ញាតឲ្យឆែកឆេរនៅថ្ងៃទី29ខែកញ្ញាឆ្នាំ2020របស់លោកហេងផេងព្រះរាជអាជ្ញារងនៃអัยការអមសាលាដំបងរាជធានីភ្នំពេញជាលទ្ធផលនៃការចោះឆែកឆេរកម្លាំងមន្ត្រីជំនាញបានរកឃើញថាទីតាំងសិប្បកម្មខាងលើមិនអនុលោមតាមច្បាប់កំណត់មាន7ចំណុចយ៉ាងណាមិញក្រោយបញ្ចប់ប្រតិបត្តិការកម្លាំងជំនាញក៏បានរក្សាទុកវត្ថុទាំងអស់នៅទីតាំងដដែលជាបណ្ដោះអាសន្ននិងមិនតម្រូវឲ្យម្ចាស់អាជីវកម្មមានការចរាចរចែកចាយលក់ផងដែរដែលក្នុងនោះកម្លាំងធ្វើការដកហូតផលិតផលមួយចំនួនសម្រាប់ទៅធ្វើសំណាក់ពិនិត្យដើម្បីស្វែងរកផលប៉ះពាល់នៃគុណភាពទំនិញទាំងនេះអ្នកខ្ញុំសុជាតាពីកម្មវិធី 60 Bar